លោកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជ័យតារិស័យសម្រាប់ថ្ងៃសៅរ៍3កើតខែផល្គុនឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី5ខែមីនាឆ្នាំ2022ដែលមានដូចតទៅឆ្នាំជូនធាតុទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំជូនថ្ងៃនេះមធ្យមលោកអ្នកប្រហែលជាមានអារម្មណ៍តក់ហត់នឿយក្នុងជីវិតចូលលៃលងរកពេលវេលាសម្រាកថែទាំសុខភាពនិងបន្ធូរអារម្មណ៍ដោយការចេញទៅកំសាន្តជាមួយគ្រួសារចំពោះបញ្ហាស្នេហានិងគ្រួសារគឺគ្មានបញ្ហាអ្វីនោះឡើយប្រសិនបើជាលោកអ្នកចេះបង្រួបបង្រួមបញ្ហាពីធំមកតូចឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះមធ្យមទំនាយទាយថាលោកអ្នកនឹងមានរឿងរ៉ាវដែលត្រូវដោះស្រាយប៉ុន្តែបើទោះបីជាដោះមិនបានល្អក្តីក៏លោកអ្នកនៅតែរក្សាស្ថិរភាពបានជាធម្មតាមិនបង្កបញ្ហាធ្ងន់ធ្ងរអ្វីឡើយចំពោះរឿងគ្រួសារនិងស្នេហាគឺជានារីនឹងគ្នាជាប្រក្រតីឆ្នាំខាលធាតុឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីល្អបង្គូទំនាយទាយថាលោកអ្នកនឹងមានអារម្មណ៍ស្រស់ថ្លានិងពេញដោយធម្មពលប៉ុន្តែចូលកុំយកធម្មពលដែលលោកអ្នកមានទៅបន្តបង្អាប់អ្នកដតីនោះឡើយសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាគឺមិនអាចខ្វះគ្នាបានដូចទឹកនិងត្រីឆ្នាំថោះធាតុឈើពងមនុស្សស្រីលោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីធ្លាក់ចុះថ្ងៃនេះទំនាយទាយថាលោកអ្នកនឹងជួបនៅរឿងរ៉ាវជាច្រើនក្នុងជីវិតចូលធ្វើការផ្លាស់ប្ដូរដោយបោះចោលនូវគ្រឿងមងសៅទាំងឡាយចេញពីជីវិតហើយបង្កើតអារម្មណ៍ស្រស់ថ្លាដោយការនិយាយនិងបង្ហាញកាយវិការល្អៗទៅមនុស្សជុំវិញខ្លួនសម្រាប់រឿងគ្រួសារនិងស្នេហានឹងគ្មានបញ្ហាអ្វីនោះទេបើសិនជាលោកអ្នកកាន់ចិត្តខន្តីឆ្នាំរងធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំរងថ្ងៃនេះឡើងខ្ពស់ត្រដែននៅក្នុងថ្ងៃនេះទំនាយទាយថាលោកអ្នកនឹងជួបនៅរឿងលាភយសដែលបានមកពីមនុស្សចិត្តដិនចូលរក្សាទ្រព្យនោះដោយធម៌នោះវានឹងហុចផលល្អដល់លោកអ្នកចំពោះរង្វង់គ្រួសារនិងស្នេហាគឺមានតែការយល់ចិត្តយល់ថ្លើមគួរឲ្យមោទនៈឆ្នាំអាសញ្ញធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំអាសញ្ញថ្ងៃនេះឡើងខ្ពស់ត្រដែនទំនាយទាយថាបើសិនជាលោកអ្នកមានបញ្ហាល្អកកជាមួយនឹងគ្រួសារឬកមិត្តភ័ក្ដិមកជាយូរឬថ្មីថ្មីនេះក្តីចូលចាប់យកឱកាសល្អនៅថ្ងៃនេះដើម្បីធ្វើការសម្រុះសម្រួលគ្នាទៅវិញព្រោះលោកអ្នកនឹងទទួលបានដំណោះស្រាយឈ្នះឈ្នះទាំងសងខាងចំពោះក្នុងគ្រួសារនិងស្នេហាសែនមហាមានសុភមង្គលឆ្នាំមុំីធាតុភ្លើងពងទេវតាស្រីលោកអ្នកដែលកើតឆ្នាំមុំីថ្ងៃនេះរាសីល្អបង្គូទំនាយទាយថារាល់កិច្ចការងារដែលលោកអ្នកធ្វើនៅក្នុងថ្ងៃនេះគឺនឹងសម្រេចលទ្ធផលគួរជាទីប្រសើរចូលបន្ថែមជំនឿចិត្តដោយការទុកចិត្តលើខ្លួនឯងនោះលទ្ធផលកាន់តែខ្ពស់គួរជាទីមោទនៈចំពោះបញ្ហាគ្រួសារនិងស្នេហាគឺបញ្ចេញពន្លឺត្រចះត្រចង់គួរឲ្យសរសើរឆ្នាំមមែធាតុមាសពងទេវតាស្រីលោកអ្នកដែលកើតឆ្នាំមមែថ្ងៃនេះរាសីឡើងខ្ពស់ត្រដែនពន្លឺនៃក្តីសង្ឃឹមថ្មីនឹងជ្រាបចូលមកក្នុងជីវិតរបស់លោកអ្នកនៅថ្ងៃនេះចូលចាប់ឱកាសហើយចែកចាយពន្លឺនោះទៅកាន់អ្នកផងទាំងឡាយនោះបុណ្យកុសលកើតមានលើអ្នកទាំងជាតិមុខនិងជាតិក្រោយងាកមកគ្រួសារនិងស្នេហាវិញគឺមានតែភាពអែមល្ហែមឆ្នាំវងធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវងថ្ងៃនេះរាសីធ្លាក់ចុះទំនាយទាយថាថ្ងៃនេះលោកអ្នកត្រូវតែខំមាត់សង្កត់ចិត្តបន្តិចព្រោះមានរឿងខ្លះនឹងធ្វើឲ្យលោកអ្នកមានអារម្មណ៍ឆេវឆាវការងារមួយចំនួនដែលលោកអ្នកមាននៅក្នុងដៃគឺមិនទទួលបានលទ្ធផលល្អនោះឡើយចូលគ្រាន់តែទម្លាក់វាចុះហើយចាប់ផ្ដើមវាជាថ្មីនៅថ្ងៃស្អែកបន្ទាប់ចំពោះរឿងគ្រួសារនិងស្នេហាសូមឲ្យមានការយោគយល់គ្នាឲ្យបានខ្ពស់ឆ្នាំរកាធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកានៅថ្ងៃនេះរាសីរបស់អ្នកធ្លាក់ចុះទំនាយទាយថាលោកអ្នកមិនគួរនិយាយចេញនៅអ្វីដែលលាក់ទុកទៅប្រាប់អ្នកដទៃទាំងអស់នោះទេព្រោះថាបុគ្គលខ្លះរងចាំស្ដាប់រឿងរ៉ាវរបស់អ្នកដើម្បីចាំតែសោចំអកចំពោះរឿងគ្រួសារនិងស្នេហាគឺសូមផ្ដល់តម្លៃឲ្យគ្នាឲ្យបានខ្ពស់ឆ្នាំចោធាតុដីពងយក្សស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរាសីល្អបង្គូទំនាយទាយថាលោកអ្នកនឹងមានក្តីសង្ឃឹមរីកដុះដាលខ្លាំងប៉ុន្តែក៏ពុំមែនមានន័យថាអ្នកត្រូវធ្វើវាទាំងអស់នោះទេចូលចាប់យកឱកាសធំណាមួយហើយទុកអ្វីដែលមិនចាំបាច់នៅថ្ងៃស្អែកចោះ
จมปูสไนฮานังกรูซาคือมีนตะเพียบแอมละแฮมโดยตะถนอดไข่ปรังชนามกอลเทียดตักปงมนุษย์ใส่รีไซระบอบลกเนตในการชนามกอลไงนี่ปูตรดันเนตประหารจีเมนกลมรงขนมกาจับอาชีวกรรมไฮเมนเต้ทเววีจ่อนู่นองบานพอลสำหรับฮองจมปูกรูซาหนังสไนฮาคือละอ้อประซากอบจัดกอบภายในเนตพง